ខ្ញុំថាពេលរៀនរៀន 100% តែពេលចេញធ្វើការត្រូវធ្វើ 120% ទៅជោគជ័យខ្ញុំធ្លាប់ណែនាំទៅជំនួយការខ្ញុំឲ្យគេថាធ្វើស្អីលើសពី 120% លើសពី 100% ពេលរៀនយើងចង់បាន 100% ដើម្បីបានបន្ទុកពេញមែនទេប៉ុន្តែពេលធ្វើការ 100% បានន័យថាអ្វីដែលការងារដាក់មកធ្លាប់ធ្វើឲ្យជោគជ័យតែ 20% គឺការឆ្នៃប្រឌិតបង្កើតអីថ្មីអ្នកនៅលីធ្លាប់ធ្វើការឲ្យគេអ្នកដែលធ្លាប់ធ្វើមេគេយើងយល់បើសិនជាបកគលឲ្យធ្វើតែដដែលដដែលហ្នឹងឲ្យធ្វើមិនបានល្អផលក៏នឹងអត់បានបន្ទុកមែនតែបើអ្នកនឹងបកគលឲ្យហើយលើកក្រោយមកគាត់មានគំនិតលើកចបល់ធ្វើកាន់តែល្អយើងហ្នឹងហើយអា 20% ទៀតដែលឲ្យអ្នកនឹងជោគជ័យថ្ងៃក្រោយតាអ្នកនឹងក្នុង10អ្នកហ្នឹងមានម្នាក់ហ្នឹងដែលតែងតែមានការគិតគូរហើយច្បាស់លាស់ហើយមិនដឹងតែច្បាស់លាស់ចេះមានគំនិតថ្មីឆ្នៃប្រឌិតធ្វើរហូតគូឲ្យធ្វើមេគេអញ្ចឹងបើចង់ជោគជ័យពេលរៀន 100% តែពេលចេញធ្វើការគួរតែខិតខំធ្វើ 120% កុំទៅជាមនុស្សតកទៅចេះឆ្នៃប្រឌិតអ្វីដែលឲ្យធ្វើរាល់ថ្ងៃធ្វើឲ្យបានជោគជ័យ 100% ហើយកុំភ្លេចថែមការស្រាវជ្រាវបង្កើតវិធីសាស្ត្រថ្មីរបៀបរបបធ្វើថ្មីឲ្យកាន់តែរីកចម្រើនបន្តធ្វើការឲ្យគេឬមួយក៏ធ្វើប្រធានខ្លួនឯងទីបើធ្វើប្រធានខ្លួនឯងកាន់តែត្រូវលឹះទៅទៀតព្រោះយើងត្រូវការប្រកួតប្រជែងជាមួយបើថាអ្នកវិនិយោគអ្នកអូស៊ីត្រូវប្រកួតជាមួយហាងផ្សេងផ្សេងទៀតដើម្បីបង្កើនចំណូលបន្ថែមភាពជោគជ័យយកមកឲ្យកូនចៅរីកចម្រើន Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ